នេះមកចុចទៅលើវាមកបាទអញ្ចឹងបន្ទាប់មកវានឹង scan ដៃ scan មុខយើងផងដែរបងប្អូនទាំងអស់គ្នាបាទអញ្ចឹងបងប្អូនទាំងអស់គ្នាយក hide app យើងចុចលើលើហ្នឹងមកអញ្ចឹង app ហ្នឹងគឺបាត់តែម្ដងបងប្អូន I never made it, but I know what it takes. I'm motivated by a mix of emotion. Got my statement. បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីជាមួយនឹង VTube ទៀតហើយថ្ងៃនេះ VTube សូមបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នានៅរបៀបលាក់កម្មវិធីទាំងអស់នៅលើទូរស័ព្ទ iPhone របស់បងប្អូនអញ្ចឹងបងប្អូនទាំងអស់គ្នាគ្រាន់តែលាក់កម្មវិធីមួយនៅក្នុង iPhone បងប្អូនមិនបាច់ចាំបាច់ទៅ download កម្មវិធីអីផ្សេងផ្សេងៗមកប្រើប្រាស់ទេគឺ iPhone មានកម្មវិធីផ្ទាល់ខ្លួនរបស់វាសម្រាប់បងប្អូនដែល update នៅ iOS ខ្ពស់ៗផងដែរអញ្ចឹងឥឡូវខ្ញុំឧទាហរណ៍មួយខ្ញុំចង់លាក់កម្មវិធីមួយដែលមានឈ្មោះថាបាទ Phonto ឥឡូវឧទាហរណ៍ខ្ញុំលាក់ Phonto មួយចុះអញ្ចឹងបងប្អូនទាំងអស់គ្នាគ្រាន់តែយកដៃចុចជាប់នៅលើ app Phonto ហ្នឹងមកបាទអញ្ចឹងបងប្អូនឃើញហើយគេដាក់នេះកន្លែងនេះ អឺ Face ID នេះបងប្អូនទាំងអស់គ្នាចុចពីលើវាមកយើងចុចពីលើបន្ទាប់មកវាមានជំរើសពីរឲ្យយើងជ្រើសរើសបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាយកកន្លែង hide នេះមកបងប្អូនទាំងអស់គ្នាបាទយើងយកកន្លែង hide នេះមកចុចពីលើវាមកបាទអញ្ចឹងបន្ទាប់មកវានឹង scan ដៃ scan មុខយើងផងដែរបងប្អូនទាំងអស់គ្នាបាទអញ្ចឹងបងប្អូនទាំងអស់គ្នាយក hide app យើងចុចលើលើហ្នឹងមកអញ្ចឹង app ហ្នឹងគឺបាត់តែម្ដងបងប្អូនទាំងអស់គ្នាសូម្បីបងប្អូន search ឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំ search ហ្នឹងមក Phonto មិញហ្នឹង OK Phonto គឺបងប្អូនសូម្បីបងប្អូន search ក៏ search អត់ចេញដែរបងប្អូនទាំងអស់គ្នាគឺយើងបានលាក់វាបាត់ទៅហើយអញ្ចឹងបងប្អូនរកមើលក៏រកមើលអត់ឃើញដែរប៉ុន្តែបងប្អូនទាញមកខាងក្រោមនេះបាទនេះនៅឡើងខាងក្រោមនេះបងប្អូនទាំងអស់គ្នាគឺវាលាក់នៅក្នុងនេះតែម្ដងបងប្អូនអញ្ចឹងសម្រាប់គេដែលថាគេរករបស់យើងតែស្អីគេអត់ដឹងថាយើងលាក់ទេគេគ្រាន់តែដើររកធម្មតាគឺរកអត់ឃើញទេសូម្បី search ក៏ search អត់ឃើញដែរបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាចង់បើកវាវិញគ្រាន់តែបងប្អូនចង់បើកយកមកប្រើប្រាស់ឬចង់អីវិញគ្រាន់តែបងប្អូនចុចនៅកន្លែងនៅកន្លែងនេះមកកន្លែង hide ហ្នឹងអញ្ចឹងយើងទាញវាមកគៀននេះមកយើងយកកន្លែង hide នេះមកចុចមកវានឹង scan មុខបងប្អូនបាទអញ្ចឹងបងប្អូនឃើញ app ហ្នឹងអញ្ចឹងពេលយើងចង់ប្រើគ្រាន់តែយើងចុចពីលើវាមកគឺយើងប្រើនៅក្នុងនឹងបានតែម្ដងហើយបើសិនបងប្អូនចង់ចុចវាដើម្បីឈប់ឈប់លាក់វាយើងចុចពីលើវាឲ្យជាប់ដដែលបងប្អូនទាំងអស់គ្នាបាទបន្ទាប់មកបងប្អូនទាំងអស់គ្នាយកកន្លែងនេះដដែលនេះកន្លែងនេះមកបាទឃើញទេវានឹងចេញមកខាងក្រៅវិញហើយបងប្អូនទាំងអស់គ្នាបាទនេះវានឹងចេញមកកន្លែងកន្លែងរបស់យើងឈប់លាក់វាអញ្ចឹងបងប្អូនទាំងអស់គ្នាបាទអញ្ចឹងបងប្អូនទាំងអស់គ្នាពេលបងប្អូនទាំងអស់គ្នាអឺអាចសាកល្បងមើលបាននៅក្នុងកម្មវិធីមួយហ្នឹងបងប្អូនទាំងអស់គ្នាគឺបងប្អូនអាចសាកល្បងងាយងាយស្រួលសម្រាប់បងប្អូនដែលថាគាត់កំពុងតែប្រើប្រាស់ឬចង់លាក់បាំងនៅកម្មវិធីអីផ្សេងៗកុំឲ្យនរណាគេដឹងគឺបងប្អូនអាចសាកល្បងមើលបានបងប្អូនទាំងអស់គ្នាបាទ OK អរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំមួយនេះ I never made it, but I know what it takes. I'm motivated by a mix of emotions.